បន្ថែមលើពីនេះសម្ដេចអធិបតីនាយករដ្ឋមន្ត្រីក៏បានលើកឡើងដែរថាកម្ពុជាគឺព្យាយាមនៅក្នុងការកាត់បន្ថយនៅភាពរងគ្រោះរបស់ប្រជាពលរដ្ឋដោយសារតែបញ្ហាគ្រាប់មីនដែលក្នុងនោះគឺសម្ដេចបានរំលឹកអំពីមហាសោកនាដកម្មដែលកម្ពុជាធ្លាប់រងគ្រោះដោយសារតែសង្គ្រាមស៊ីវិលអស់រយៈពេលជាច្រើនទសវត្សរ៍និងបានបន្សល់ទុកនៅគ្រាប់មីននិងយុទ្ធភណ្ឌមិនទាន់ផ្ទុះជាច្រើនបង្កឲ្យជនរងគ្រោះមានជាមធ្យមគឺជាង 4,300 នាក់ក្នុងមួយឆ្នាំកាលពីឆ្នាំ1996ប៉ុន្តែរយៈពេល10ឆ្នាំចុងក្រោយនេះបានធ្លាក់មកនៅតិចជាង100នាក់ក្នុងមួយឆ្នាំសម្ដេចធិបតីនាយករដ្ឋមន្ត្រីគឺបានមានប្រសាសន៍បញ្ជាក់ថាក្រោមការខិតខំប្រឹងប្រែងនិងការគាំទ្រនានាទាំងផ្នែកហិរញ្ញវត្ថុបច្ចេកទេសនិងការលើកទឹកចិត្តកម្ពុជាបានបោះជំហានដ៏សំខាន់ក្នុងការសម្រេចនៅគោលដៅបោះសម្អាតមីនមកទល់បច្ចុប្បន្ននេះយើងបានបំផ្លាញមីនប្រឆាំងមនុស្សជាង1,000,000គ្រាប់និងសំណល់ជាតិផ្ទុះចំនួន3,000,000គ្រាប់យើងក៏បានបោះសម្អាតមីនលើផ្ទៃដីជាង3000គីឡូម៉ែត្រក្រឡាហើយបានដោយបានប្រៃខ្លាយរាជធានីខេត្តចំនួន15ក្នុងចំណោម25ជារាជធានីខេត្តអស់មីនចំនួនជនរងគ្រោះក៏បានធ្លាក់ចុះពីមធ្យមជាង4300នាក់ក្នុងមួយឆ្នាំក្នុងឆ្នាំ1996មកទៅជាង100នាក់ក្នុងមួយឆ្នាំក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះលើពីកិច្ចខិតខំប្រឹងប្រែងរបស់សមាគមមីនកម្រិតពុះផ្ដាមជំនួយដល់ជនរងគ្រោះជាច្រើនក្រុមការសម្របសម្រួលដោយអាជ្ញាធរគ្រប់គ្រងសកម្មភាពកម្ចាត់មីននិងសង្គ្រោះជនពិការដោយសារមីន CMAA បានផ្ដល់ការស្ដារនីតិសម្បទានិងការគ្រប់គ្រងធ្វើសមរកម្មឡើងវិញនិងការតស៊ូមតិសម្រាប់អ្នករស់រានមានជីវិតតាមរយៈការអប់រំអំពីហានិភ័យសម្ដេចធិបតីបានបន្តថាសមិទ្ធផលជាច្រើនត្រូវបានកើតឡើងដោយសេដ្ឋកិច្ចរបស់កម្ពុជាមានកំណើនជាមធ្យមក្នុងរង្វង់ 7% ក្នុងមួយឆ្នាំមុនការរាតត្បាតនៃជំងឺ COVID-19 ដែលបានរីកសាយភាយដល់តំបន់ដែលត្រូវបានដោះមីននិងជួយប្រជាជនរាប់លានអ្នកបានចាកចេញពីភាពក្រីក្រ 80% នៃផ្ទៃដីដែលត្រូវបានបោះសម្អាតមីនត្រូវបានយកទៅប្រើប្រាស់សម្រាប់វិស័យកសិកម្មសហគមន៍សកម្មភាពកម្ចាត់មីនកម្ពុជាបានបន្តចែករំលែកនៅឧត្តមមានវត្តរបស់ខ្លួនពីជំនាញដែលទទួលបានយ៉ាងលំបាកឲ្យទៅប្រទេសដទៃទៀតដែលប្រឈមនឹងបញ្ហាស្រដៀងគ្នារួមមានដូចជាអ៊ុយក្រែនអាហ្វហ្គានីស្ថានអាមេនីអាសែបៃសង់និងរដ្ឋសមាជិកអាស៊ានផងដែរហើយនៅក្នុងនោះគឺកម្ពុជានៅមានដំណើរដ៏វែងឆ្ងាយទៀតនៅក្នុងការបោះសម្អាតមីននៅក្នុងប្រទេសកម្ពុជាដើម្បីឲ្យកម្ពុជាក្លាយទៅជាប្រទេសដែលគ្មានមីន